Return to home សួស្តីអ្នកនរគ្នាថ្ងៃនេះជាថ្ងៃអាទិត្យទី7 ខែកក្កដាឆ្នាំ 2025 ហើយខ្ញុំមកលេងកំពតហើយខ្ញុំត្រូវទៅភ្នំពេញវិញតាមរយៈតេះភ្លើងបាទឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅកំពង់សាមគ្គីបាទកន្លែងនេះគឺជាកន្លែងដែលគេល្បីនឹងស្ពានប្រដាល់ទឹកដែលកំពុងតែសាងសង់អ្នកនរគ្នាអញ្ចឹងខ្ញុំនឹងឡើងដ្រូនដើម្បីមើលទេសភាពនាំអារម្មណ៍អ្នកនរគ្នាមើលទេសភាពជាមួយនឹងខ្ញុំទាំងអស់គ្នាពីដំបូងខ្ញុំរៀបចំដ្រូន Mavic 3 បាទនេះជាលើកទី1ដែលខ្ញុំបង្ហោះនៅទីនេះបាទ point updated អូខេខ្ញុំសេរី shutter speed អូខេ goស្ពាននេះដូចជាគេអត់តាន់ធ្វើហើយ Big signal យ៉ាងសេវាខ្សោយណាស់នោះគ្នាអូខេ go នៅខាងក្រៅនេះគឺកែបបាទយើងឃើញភ្នំនេះគឺកែបហើយខ្ញុំប្រើ style reveal មួយសិនអូខេ 1 2 3អូ return home auto បាត់អូខេ cancel សិន signal នេះពិបាកម្លេះដើរទៅគៀកបន្តិចនេះគឺខែ8ឆ្នាំ 2025 កន្លែងនេះគឺលយមែនតើអ្នកនាងមានបរិយាកាសល្អខ្យល់ត្រសៀកស្រួលដកដង្ហើមខ្ញុំសាកយក drone ចុះមកទីនេះហើយវាអស់ថ្មមួយគ្រាប់ low battery return to home promptly អស់ថ្មមួយគ្រាប់ដូរថ្មថ្មីកំដាច់ return to home អាយតែទៀតប្លង់ស្អាតស្អាតមែនតើបាទគ្រាន់ថារៀងឆាប់ដាច់ signal បន្តិចខ្ញុំមិនដឹងថាហេតុអីទេតែខ្ទង់តែ300ម៉ែត្រជាង400ម៉ែត្រជាងគឺដាច់សេវាតែម្ដង battery low អស់មក aircraft will return to the home point in 10 seconds landing អូខេ landing សុវត្ថិភាពបាទហើយខ្ញុំត្រូវទៅភ្នំពេញវិញតាមរយៈតេះភ្លើងម៉ោង4គេថាឲ្យទៅដល់កន្លែងស្ថានីយ៍គេម៉ោង3កន្លះឥឡូវនេះខ្ញុំមានពេលកន្លះម៉ោងដើម្បីត្រឡប់ទៅកពតយកម៉ូតូឲ្យគេហើយក៏ធ្វើដំណើរទៅស្ថានីយ៍តេះភ្លើងនេះគឺជាលើកទី1របស់ខ្ញុំដែលជាអតេះភ្លើងបាទបើនិយាយទៅអតេះភ្លើងនៅប្រទេសខ្មែរយើងអវត្តមានពីប្រទេសខ្ទង់ប្រហែលជា51ឆ្នាំដោយសារតែយើងមានសង្គ្រាមតែក្រោយមកថ្មីនេះក៏យើងមានសេវាកម្មអតេះភ្លើងដែលធ្វើឲ្យបាទមិនថាតែអ្នកទេសចរខ្មែរទេសូម្បីតែខាងអឺរ៉ុបដើរលេងស្រុកខ្មែរយើងក៏គេរីករាយនឹងជិះដែរជាបទពិសោធន៍ថ្មីរបស់ខ្ញុំមេឃភ្លៀងល្មមសួស្តីខ្ញុំ 3C កណ្ណោះណា 3C 2, 3 OK 3C សូមស្វាគមន៍មកកាន់ការជាតេះភ្លើងរបស់ខ្ញុំលើកទី1
ហើយយើងចេញម៉ោង 4 អាចថាដល់ម៉ោងដល់ពេញម៉ោងខ្ទង់28 comfortable អ្នកនេះឥឡូវនេះតែភ្លើងកំពុងតែជិះកាត់តាមវាលស្រែបាទស្អាតមែនតើមិនថាឲ្យភ្លៀងយ៉ាងដ្រាម៉ាទិកស្អាតអារម្មណ៍ប្លែកមានគេចូលនេះគឺជាកៅអីធម្មតាតែស្អាតស្អាតហើយយើងខ្ញុំសូមជម្រាបជូនដល់ភ្ញៀវទាំងអស់ម្ដងទៀតបានដឹងថានៅរយៈពេល5នាទីទៀតខាងយើងខ្ញុំនឹងធ្វើដំណើរទៅដល់ស្ថានីយកែបសិនជាគេតិចល្អមែនអ្នកនរនេះDear passenger train, in 5 minutes we will arrive to the Kiev station. Thank you. យើងខ្ញុំសូមជម្រាបជូនដល់ភ្ញៀវទាំងអស់ម្ដងទៀតបានដឹងថានៅរយៈពេល5នាទីទៀតខាងយើងខ្ញុំនឹងធ្វើដំណើរទៅដល់ស្ថានីយ៍ភ្នំពេញសូមអរគុណ5នាទីទៀតដល់គោលដៅគឺទៅវាជាបទពិសោធន៍មួយល្អបាទកៅអី VIP នេះគឺស្រួលស្តៀងនឹងកៅអីយន្តហោះដែរអញ្ចឹងអាចធ្វើការបានស្ដាប់ចម្រៀងអាចមើលរឿងលេងហ្គេមបាទខណ្ឌថាខ្ញុំផ្ដាំមកកុំភ្លេចពីអរញ្ញាហើយបើនិយាយទៅនៅលើនេះគេមានលក់ដូចជាមីលក់ដូចជាអីដែរអញ្ចឹងសិនជាអ្នកនរគ្នាអត់បានត្រៀមអីអាចទិញមីអីញ៉ាំបានឥឡូវនេះតែពីច្រើនខ្ញុំឃើញគេមកទីនេះគឺគេមាននំគេមានខ្ចប់បាយគេមានចំហុកគេរៀបមកអញ្ចឹងណាឥឡូវនេះយើងធ្វើដំណើរទៅដល់ស្ថានីយ៍ភ្នំពេញអរគុណច្រើនបទពិសោធន៍ជិះយន្តភ្លើងលើកទី1របស់ខ្ញុំមានអារម្មណ៍ថាមានភាពសប្បាយរីករាយមែនតើជំនួសឲ្យការដែលយើងជិះឡានយើងអាចជិះតែភ្លើងហើយក៏រីករាយជាមួយនឹងទេសភាពខ្ញុំគិតទៅជិះតែភ្លើងហៅថាទេសភាពចង់ស្អាតជាងជិះឡានអ្នកនរគ្នាបាទអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាជំរាបបន្ទាប់គឺកក់ Grab ដើម្បីទៅទស្សនៈគេងស្អែកខ្ញុំចូលទៅការជួបគ្នានៅវីដេអូក្រោយ4651បាទ